សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ថានអប្រវត្តិយើងខ្ញុំនឹងធ្វើការលើកយកព័ត៌មានដែលតាក់ទងទៅនឹងនៅព្រឹកនេះក្រសួងសុខាភិបាលប្រកាសជាផ្លូវការមានក្មេងប្រុសស្រីដូច្នេះសូមឪពុកម្ដាយក៏ដូចជាយាយតាបាទដែលមើលថែឬក៏អាណាព្យាបាលរបស់កុមារកុមារបាទគួរតែមានការប្រុងប្រយ័ត្នបំផុតចំពោះរឿងបញ្ហាកូវីដ-19នេះបាទហើយយើងឃើញថាព្រឹកនេះគឺក្រសួងបានប្រកាសជាផ្លូវការឲ្យមានក្មេងប្រុសស្រីប្រមួយនាក់គឺបានឆ្លងនឹងរកឃើញថាមានវិជ្ជមានកូវីដ-19បានជឹងឆ្នេះស្ថានភាពរបស់យើងខ្ញុំនឹងបន្តធ្វើការលំអិតព័ត៌មាននេះផងដែរ បាទភ្នំពេញនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានពីការរកឃើញអ្នកឆ្លងជំងឺកូវីដ-19ថ្មីចំនួន52អ្នកនៅក្នុងនោះករណីសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈមានចំនួន52អ្នកនិងម្នាក់ទៀតជាករណីនាំចូលខណៈមានអ្នកជាសះស្បើយពីជំងឺកូវីដ-19ចំនួន15អ្នកនិងអនុញ្ញាតឲ្យចេញពីបន្ទាយពេទ្យ ទៅផ្ទះរបស់ពួកគាត់ផងដែររួមមានម្នាក់គឺជាស្ត្រីជនជាតិចិនដែលបានធ្វើដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី16ខែមីនាឆ្នាំ2021និង52អ្នកទៀតគឺជាករណីឆ្លងក្នុងសហគមន៍រួមមានជនជាតិចិនចំនួន12អ្នកជនជាតិខ្មែរ40អ្នករកឃើញនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុខេត្តសៀមរាប បាទមានខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តសៀមរាបនិងរាជធានីភ្នំពេញហើយរាជធានីភ្នំពេញរកឃើញច្រើនហើយខេត្តកណ្ដាលក៏នៅតែបន្តការកើនឡើងដែរបាទនៅឃុំជ្រៃធំបាទឃុំសំពើពូនបាទឃុំសំពើពូនភូមិជ្រៃធំហ្នឹងបាទបាទនៅក្នុងភូមិនេះគឺនៅតែបន្តការកើនឡើងនៅការរកឃើញអ្នកដែលឆ្លងជំងឺកូវីដ-19គឺនៅព្រឹកនេះគឺរកឃើញ 17អ្នកនៅខេត្តកណ្ដាលហើយនៅភ្នំពេញយើងនេះគឺរកឃើញរហូតដល់37អ្នកបាទ37អ្នកដែលឆ្លងជំងឺកូវីដ-19នៅព្រឹកនេះបាទហើយនៅក្នុងចំណោមអ្នកដែលឆ្លងជំងឺកូវីដ-19ទាំង52អ្នកនោះមានក្មេងចំនួន6អ្នកដែលបានឆ្លងនៅជំងឺកូវីដ-19នៅព្រឹកនេះផងដែរទី1គឺកុមារាជនជាតិខ្មែរបាទកុមារាជនជាតិខ្មែរអាយុ8ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ក្រាំងធ្នង ខណ្ឌសែនសុខរាជធានីភ្នំពេញទី2កុមារីជនជាតិខ្មែរអាយុ7ឆ្នាំមានអាស័យស្ថានស្នាក់នៅសង្កាត់ចាក់អង្រេខណ្ឌមានជ័យរាជធានីភ្នំពេញទី3កុមារីជនជាតិខ្មែរអាយុ7ឆ្នាំមានអាស័យស្ថានស្នាក់នៅសង្កាត់ចាក់អង្រេខណ្ឌមានជ័យរាជធានីភ្នំពេញទី4កុមារីជនជាតិខ្មែរអាយុ9ឆ្នាំមានអាស័យស្ថានស្នាក់នៅភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញទី5កុមារ៉ែ ជនជាតិខ្មែរអាយុ2ឆ្នាំមានអាស័យស្ថានស្នាក់នៅភូមិដំណាក់ធំបាទភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យ2ភ្នំពេញទី6កុមារ៉ែជនជាតិខ្មែរអាយុ10ឆ្នាំមានអាស័យស្ថានស្នាក់នៅភូមិដំណាក់ធំសង្កាត់ព្រៃកំពឹសរាជធានីភ្នំពេញបាទនេះគឺជាសក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅព្រឹកនេះតាក់ទងទៅនឹងការឆ្លងព្រឹកនេះគឺឃើញថាមានក្មេងរហូតដល់6នាក់បាទ កុមារីកុមារាដែលបានឆ្លងហើយសិទ្ធិក្មេងៗអាយុក្រុមដល់ឆ្នាំបាទនេះគឺជាការព្រួយបារម្ភមួយសម្រាប់បងប្អូនប្រជាពលរដ្ឋយើងដែលមានកុមារតូចៗបាទគួរតែមានការថែរក្សាទៅដល់ពួកគាត់ឲ្យបានមាំមួនមែនទែនបាទហ្មត់ចត់មែនទែនចំពោះបញ្ហានេះពីព្រោះថាជំងឺកូវីដ-19គឺឆ្លងគឺយើងអត់ដឹងថានរណាម្នាក់អ្នកកើតជំងឺនឹងទីបាទដល់យើងមានការប្រុងប្រយ័ត្នទៅដល់ពួកគាត់ផងដែរ បាទចំណែកអ្នកដែលជាសះស្បើយទាំង15អ្នកនោះគឺយើងឃើញថាសុទ្ធសឹងតែអ្នកឆ្លងនៅក្នុងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈទាំងអស់ដោយនៅក្នុងនោះរួមមានជនជាតិចិន12អ្នកជនជាតិវៀតណាម2អ្នកនិងជនជាតិខ្មែរ1អ្នកដោយទទួលបានលទ្ធផលធ្វើតេស្តវិជ្ជមានបាទអវិជ្ជមានសុខចិត្តស្រ័យអវិជ្ជមានចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរ បាទយើងក៏សូមចូលរួមអបអរសាទរហើយក៏ដូចជាអរគុណទៅដល់ក្រុមគ្រូពេទ្យដែលបានជួយខិតខំប្រឹងប្រែងថែរក្សាក៏ដូចជាយកចិត្តទុកដាក់ក្នុងការមើលថែទៅដល់អ្នកជំងឺឲ្យបានជាសះស្បើយពីជំងឺកូវីដ-19នេះហើយសូមអ្នកដែលបានជាហើយសូមកុំដើររហូតបាទអាចនៅផ្ទះគឺនៅផ្ទះសិនទៅពីព្រោះថាជំងឺនេះយើងមិនអាចថាជាហើយវាមិនអាចមិនលក់វិញនោះទេបាទវាអាចលក់មកវិញបើសិនជាយើងមានការធ្វេសប្រហែស
Bà cứ trâm mau trầm pi prắc bà mau trầm pi prắc nơi thay thì mà phơi môi khai mini chân nam pi pon mà phơi môi này Campuchia ban rộng khơi nét đại chlong chủng ngư covid đọc rập buồn sợ rộp tu tiền prate cứ mà pon trầm môi rồi cái sập nẹt nông nô nẹt đại chi sạt mau chủng nôn rập buồn rồi hai sập nẹt nẹt đại cầm bông tai sập rập chi ba chủng ngư covid đọc rập buồn chủng nôn trầm pi rồi sam sập rập nẹt nẹt đại slap đòi xa tai chủng ngư covid đọc rập buồn chủng nôn bảy nẹt nâng pi nẹt tiết slap đòi xa tai bà ca prapra kêu nhìn bà ca prapra kêu nhìn thuần ngô nâng step sau sai chiếm bảy đống về cầm bông tay tổ tu ca chịu ba chủng ngư covid đập làm buồn bà đi cứ chia sẽ đây prapra môi đã bỏ cái xuống sau khi bị bao đó chia đồng năng ta đòi bom ôn prachi porat dương ở bàn đăng ở bàn chia bom pi por miền này ca lang này chủng ngư covid đập làm buồn nước cam bị chia bỏ dương sau thay nạp hiếm này chủng ngư covid đập làm buồn nước cam bị chia bỏ dương tha tới chỉ dạng na hơi bà nào quay đại sùng khăn được nông đi cứ dừng khơi thác comment bà comment chọn chọn na hậu tật đo bà mùi nè đi cứ chia cái này mùi đại miền cà rốt bà rong khăng cái đôi chia sông ao bằng ôn bà nè đại miền côn tối bà tới đây mưa thay có bán mót chót bằng phong bị bùa tha nơi bậc này cứ chọn na nè đại chọn chủng ngư covid đập làm buồn đời rất tài khơi côn comment rất comment đại miền đại dụ pp nam tật đo đọc nam na bà cứ khơi thác chỉ cái đây bà nói môi sầm rạp ở bụng mà đai cái đôi chia dây ta rồi còn áp chia bà không mình tôi bà cô ta miền ca prong và giặc bằng phật ban chân ở bộ đồng miền là những khi nhóm bàn lực lang tệ tồn tình nâng bật ca này chúng người covid đập ra môn ở bật ngày tìm một hơi mũi đi ở có bàn bình chọn đồng bình bàn tàu bàn ở bộ đồng miền bàn tàu tiệt xong chú ý chạy lại chia sẻ và chạy subscribe lưu cho nó sẽ nạp ra bỏ những khi nhóm phòng đại bản xong một cút xong chú ý bình liền.